ប្រិយមិត្តរទេសអ្នកជំនឿទីមេត្រីស្វាគមន៍មកកានថ្ងៃថ្មីជាមួយនឹងនេតិស្វែងយល់ពីសកម្មភាពផ្លាច់ផ្លាយជំនវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Self Home Technology ដែលជាមួយនឹងវីដេអូផ្លាច់ផ្លាយមុនដំបូងនេះគឺតកតងទៅនឹងឆ្មាមួយក្បាលបានលោតពីលើពីដានចុះមកខាងក្រោមបានធ្វើឲ្យបុគ្គលិកធនាគារស្រីម្នាក់មានអារម្មណ៍ភ្ញាក់ផ្អើលយ៉ាងខ្លាំងឆ្មាមួយក្បាលបានលោតពីដានចុះមកលើតុករបស់បុគ្គលិកធនាគារបានធ្វើឲ្យស្ត្រីរូបនោះមានអារម្មណ៍ភ្ញាក់ផ្អើលជាមួយនឹងសកម្មភាពរបស់ឆ្មាមួយក្បាលនោះវីដេអូនេះផងដែរទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ទស្សនិកជនដោយមានអ្នកចូលទស្សនានៅលើបណ្ដាញផ្សព្វផ្សាយរបស់ចិនជាង1លាននាក់អ្នកនិយមតាមដានអ៊ីនធឺណិតមួយចំនួនបានលើកឡើងថាដោយសារតែប្រព័ន្ធសន្តិសុខរបស់ធនាគារมันបានត្រួតពិនិត្យត្រឹមត្រូវខណៈដែលអ្នកលេងអ៊ីនធឺណិតដទៃទៀតបាននិយាយបែបលេងសើចថាជាសត្វឆ្មាមានសំណាងបុគ្គលិករូបនោះបាននិយាយថាឆ្មាអាចចូលទៅក្នុងពិដានតាមរយៈប្រព័ន្ធរបស់ម៉ាស៊ីនត្រជាក់ប្រិយមិត្តរទេសអ្នកជំនឿជាទីមេត្រីបន្តទស្សនាជាមួយនឹងវីដេអូប្លែកៗទី2គឺតកតងទៅនឹងបរិសចំណាស់ម្នាក់ត្រូវមេឈើធ្លាក់ចំពីលើក្បាលបណ្ដាឲ្យរងរបួសខណៈដែលកំពុងតែធ្វើដំណើរនៅលើដងផ្លូវបរិសម្នាក់ដែលមានវ័យប្រហែល67ឆ្នាំត្រូវបានមេឈើធ្លាក់ចំពីលើក្បាលបណ្ដាឲ្យរងរបួសខណៈកំពុងដើរនៅលើកន្លែងសាធារណៈមួយនៅប្រទេសចិនបរិសដែលបានឃើញហេតុការណ៍បានជួយសង្គ្រោះតាមរយៈហៅប៉ូលីសហើយជនរងគ្រោះត្រូវរបួសធ្ងន់និងបញ្ជូនទៅកាន់មន្ទីរពេទ្យប្រិយមិត្តរទេសអ្នកជំនឿជាទីមេត្រីបន្តទស្សនាជាមួយនឹងវីដេអូប្លែកៗទី3ជាបន្តគឺតកតងទៅនឹងប៉ូលីសខេត្តខ្វាងតុងបានចាប់ក្រុមទំនើងម៉ាហ្វីយ៉ាចំនួន60នាក់នៅភូមិខាងត្បូងប្រទេសចិនប៉ូលីសនៅក្នុងខេត្តខ្វាងតុងភូមិខាងត្បូងប្រទេសចិនបានចាប់ខ្លួនក្រុមទំនើងម៉ាហ្វីយ៉ាជិត60នាក់ចាប់ពីចុងឆ្នាំ2017រហូតដល់ចុងឆ្នាំ2018យុទ្ធនាការមួយនេះបានរឹបអស់អាវុធចំនួន40គ្រឿងក្នុងចំណោមអាវុធដទៃទៀតមន្ត្រីប៉ូលីសបាននិយាយថាក្រុមម៉ាហ្វីយ៉ានៅតែបន្តការរកស៊ីនៅមុខរបរក្នុងសង្គមងងឹតរបស់ពួកគេ